ុមារបស់អ្នកនេះស្វាគមន៍មកកាន់ Channel K Money Online អូខេនឹងហើយថ្ងៃនេះដែរខ្ញុំមាន website ថ្មីដែលចង់ចែកលេខប្រមាណបងប្អូនអ្នកដែលមាន free ជាមួយ website នេះអូខេនឹងហើយគឺ website នេះគឺជាមួយការ free គឺគេ free ជាមួយ25,000កជាមួយនឹង website នេះអូខេជាមួយការចុះឈ្មោះតបងងាយស្រួលទេក៏ប្រមាណបងប្អូនអ្នកចុចតាម link នៅខាងក្រោមនេះសិបសិនមកខ្ញុំវានាំប្រមាណបងប្អូនអ្នកមកចូលទម្រង់បែបនេះនេះវានឹងនាំពុកម៉ែបងប្អូនទាំងគ្នាមកចូលទម្រង់មួយនេះដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នានឹងចុចឈ្មោះរកលុយ free ជាមួយ website ហ្នឹងអូខេហើយពុកម៉ែបងប្អូនទាំងគ្នា complete ចុចនៅខាងក្រោមនេះដើម្បីលុបទម្រង់ចាស់ដើម្បីចុចឈ្មោះរកលុយ free ជាមួយ website ហ្នឹងអូខេហ្នឹងហើយគឺតំបងគឺដាក់ឈ្មោះហើយទី2គឺ Gmail ទី3គឺ password ទី4ក៏ password ដែរអូខេហើយសូមគ្រីកឡោនេះមួយបំពេញកັບឆោគ្រីកឡោនេះហើយចុចពីខាងក្រោមនៃការចុចឈ្មោះគឺអូខេអូខេហ្នឹងហើយហើយចុចឈ្មោះគឺមានតែប៉ុណ្្នឹងជាមួយការចុចឈ្មោះជាមួយ website ហ្នឹងអូខេហ្នឹងហើយតើឥឡូវចូលទៅក្នុងវិញអស់គ្នាដើម្បីរកលុយ free ជាមួយ website ហ្នឹងអូខេហ្នឹងហើយឥឡូវសូមចាំតិចតើដោយសារតែស្វាញ់ slow អូខេហ្នឹងហើយនៅពេលពួកបងប្អូនទាំងគ្នានេះ complete យក Gmail password ដែលយើងចុចឈ្មោះមិនហ្នឹងយើទៅបំពេញនៅក្លោនដែលយើងចុះឈ្មោះមិញដែលខ្ញុំឲ្យចុចមិញហ្នឹងនិយាយទៅនេះការចូលមួយ website ហ្នឹងគឺងាយស្រួលទេអូខេណយតឡើយយើងដើម្បីតិចតិញសូមចុចក្លោនខាងលើដើម្បីយើងទៅរមើលទិញហាងណាដែលអាចរកលុយបានច្រើនជាមួយ website ហ្នឹងអូខេហ្នឹងហើយអរឡើយយើងអាចទិញនៅក្លោនហាងនេះក៏បានឬក៏ទិញហាងនេះក៏បានដែរ2500ហ្មងអូខេហ្នឹងហើយឥឡូវសាក់ទិញហាងនេះទៅយើងទិញបានដូចជា5ដែរប្រហែលប៉ុណ្ណោះអូខេឥឡូវខ្ញុំសុំទិញនៅកន្លែង5អូខេ3ហើយហ្នឹងហើយអូខេខ្ញុំទិញអស់ហើយហ្នឹងហើយគឺ5នឹងជាមួយនេះគឺខ្ញុំអត់ទិញនេះអូខេហ្នឹងហើយហើយជាមួយការទិញហើយឡើយនៃការប្រមូលផលសំជិតក្លោនទី2ខាងក្រោមហ្នឹងទៅគឺនៃការប្រមូលផលសំជិតនៃក្លោននេះនៅពេលដែលជួចហើយសំជិតនៃក្លោននេះគឺ website ដែលថ្មីថ្មីគឺគេ update មកថ្មីថ្មីគេកន្លែងលក់ឲ្យកន្លែងប្រមូលផលហ្នឹងគឺតែមួយទេអូខេហ្នឹងហើយជាមួយនឹងការរកលុយ free វិញខ្ញុំអត់ទាន់បានមើលដែរព្រោះខ្ញុំទើបចុះឈ្មោះថ្មីជាមួយ website វិញហ្នឹងអញ្ចឹងអូខេថយវិញហ្នឹងហើយហើយសុំចូលមើលខាងលើអូខេហ្នឹងហើយគឺមានចំនួនគេដាក់លុយច្រើនចូលទៅក្នុង website វិញហ្នឹងអូខេហើយសុំមើលទៀតអូខេមានចំនួនមនុស្សច្រើនដែលគេដាក់លុយជាមួយចូល website វិញហ្នឹងអូខេហ្នឹងហើយគឺ website វិញហ្នឹងគឺងាយស្រួលទេសម្រាប់បងប្អូនបងប្អូនរកលុយ free ជាមួយ website វិញហ្នឹងអូខេបើសិនជាចាប់អារម្មណ៍អាចចុះឈ្មោះបាន
បើសិនមិនចាប់អារម្មណ៍ទេក៏មិនចុះឈ្មោះគាត់អត់បញ្ហាអីដែរអូខេហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេជាមួយ website វិញហ្នឹងអូខេហ្នឹងហើយ complete ជួយ like និងជួយ subscribe ដែល share ក៏ដល់ដើម្បីទទួលបានវីដេអូដែលថ្មីថ្មីពី channel គេមាន online អូខេជួយគ្នានៅវីដេអូដែលថ្មីថ្មីក្រោយៗទៀតអូខេហ្នឹងហើយ